សួស្តីអតិថិជនទាំងអស់គ្នាជួបជាមួយនាងខ្ញុំសាជាថ្មីដែលថ្ងៃនេះហាង LNY Skincare នេះខ្ញុំចង់បង្ហាញផលិតផលជូនអតិថិជនទាំងអស់គ្នាហើយថ្ងៃនេះក៏សប្បាយចិត្តដែរដែលបានចេញជាវីដេអូឃ្លីបថ្មីណាចាអញ្ចឹងសម្រាប់មិត្តនារីយើងក៏ដូចជាបងបងបុរសតែងតែគាត់ចង់បានរាងស្រស់ស្អាតដែរត្រូវទេហើយសម្រាប់ខែហ្នឹងក៏មានអ្នកខ្លះចិត្តចូលរោងការដែរត្រូវទេព្រោះអីខែ1ខែ2ខែ3ដល់ខែ4រហូតដល់ខែ5គឺមានរោងការច្រើនអីត្រូវទេអញ្ចឹងអ្នកខ្លះក៏ខ្លះជាកូនក៏មកដល់ស្រស់ស្អាតហើយអ្នកខ្លះទៀតក៏ត្រូវចូលរួមក្នុងកម្មវិធីមិត្តភ័ក្តិឬក៏បងប្អូនដែរត្រូវអត់អញ្ចឹងសម្រាប់អឺគីឡូមួយដែលលើសអញ្ចឹងយើងអត់ពេញចិត្តជាមួយនឹងគីឡូយើងទេអញ្ចឹងគឺថាអូយពិបាកសមអាហើយណាមួយអឺខ្ជិលហាត់ប្រាណខ្ជិលតមអាហារដោយសារតាឥឡូវគឺមានម្ហូបឆ្ងាញ់ឆ្ងាញ់ច្រើនណាស់អញ្ចឹងទុកចិត្តមិនបានទាំងយើងទាំងគេចាអញ្ចឹងឥឡូវកុំព្រួយបារម្ភនិយាយទៅណៃហ្នឹងអ្នកលក់មានអាកំបាំងមួយសម្រាប់ប្រាប់វិននារីក៏ដូចជាបងបងបុរសទាំងឡាយចាអញ្ចឹងនេះខ្ញុំសូមណែនាំអំពីផលិតផលអឺម៉ែម៉ែ and Slim គឺជាថ្នាំសក់គីឡូហើយអតិថិជនទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាហេតុអីក៏ថ្នាំសក់គីឡូហ្នឹងមាន2កំប៉ុងចាសម្រាប់ថ្នាំសក់គីឡូនេះគឺពិសេសខ្លាំងមែនតើហើយសម្រាប់អ្នកដែលចង់សក់គីឡូលឿនក៏ដូចជានៅពេលដែលស្រកអត់ចង់ឲ្យស្បែកបែកសង្វាឬក៏យាយៀកត្រូវទេអញ្ចឹងតោះមកប្រើជាមួយនឹងម៉ែម៉ែ and Slim នេះបានហើយសម្រាប់អ្នកដែលអឺគាត់អត់ងាយស្រកគីឡូសោះគាត់ញ៉ាំអីក៏មិនងាយស្រកណាក៏គាត់អាចជ្រើសរើសជាមួយនឹងថ្នាំសក់គីឡូនេះបានដែរគឺស្រកទាំងអស់ចាដោយសារតែអ្នកលក់គឺអឺធ្លាប់ប្រើដូចគ្នាណាចាសម្រាប់ថ្នាំសក់គីឡូម៉ែម៉ែ and Slim នេះគឺវាមានពីរគឺវាមានជាតិ detox មួយសម្រាប់កំប៉ុងពណ៌ខៀវហើយនឹងអឺពណ៌កំប៉ុងពណ៌លឿងនេះគឺវាជាតិ burn fat ចា detox គឺវាជួយអឺធ្វើឲ្យស្បែកយើងហាប់ណែនតឹងណែនតែម្ដងមិនមានភាពយាធ្លាក់ឬក៏បែកសង្វារនៅពេលដែលសក់គីឡូឯណាចាហើយសម្រាប់ថ្នាំសក់គីឡូម៉ែម៉ែមិន slim ពណ៌អឺលឿងនេះវិញគឺវាជួយ burn fat គឺវាជួយដុតបំផ្លាញខ្លាញ់ដែលលើសតែម្ដងចាមិនថាខ្លាញ់នៅលើដើមដៃក្បាលពោះអឺជើងអីគឺស្រកទាំងអស់តែម្ដងចាអញ្ចឹងគឺវាស្រកមកតួខ្លួនណាប៉ុន្តែសូមប្រាប់មួយថាមុខគឺវាអត់ស្រកអីអញ្ចឹងមិនភ័យបារម្ភថាខ្លាចបាក់មុខឬក៏ស្លក់មុខអីណាចាហើយសម្រាប់ថ្នាំសក់គីឡូនេះបើសិនជាគាត់ចង់សក់គីឡូលឿនចាគឺគាត់អាចជ្រើសរើសជាមួយនឹងទឹកឆុងម៉ែម៉ែ and Slim ណានេះបានដូចគ្នាចានៅពេលដែលគាត់ញ៉ាំពីរនឹងផ្គួតចូលគ្នាគឺវាស្រក់គីឡូលឿនហើយនៅពេលដែលស្រក់គឺធ្វើឲ្យស្បែកយើងហ្នឹងវាមិនមានសភាពមួយថាអាប់ស្បែកឬក៏នៅពេលដែលស្រក់ទៅធ្វើឲ្យយីយីអីអត់មានបាច់ភ័យប៉ះបញ្ហាហ្នឹងឯណាចាហើយសម្រាប់អ្នកដែលញ៉ាំអីមិនងាយស្រក់ក៏គាត់អាចជ្រើសរើសជាមួយនឹងឈុតហ្នឹងដែរគឺស្រក់គីឡូលឿនមែនតើគឺអាចស្រក់បានពី8ទៅ12គីឡូឯណោះចាហោណាបានមួយខែអាចស្រក់បានពី8ចន្លោះពី8ទៅ12គីឡូចាហើយសម្រាប់ថ្នាំនេះនៅពេលដែលញ៉ាំគឺអត់មានធ្វើទុកអីទាំងអស់អត់មានដូចថាឈឺក្បាលវិលមុខឬក៏ក្តៅខ្លួនឬក៏ក្អួតអីណាមិនភ័យបារម្ភទេហើយសម្រាប់ទឹកឆុងនេះអឺសម្រាប់ទឹកឆុងម៉ែម៉ែ and Slim នេះមិនភ័យបារម្ភថានៅពេលដែលញ៉ាំដូចថាហៀឬក៏មានបញ្ហាមួយថាពិបាកញ៉ាំអីទេមិនភ័យទេព្រោះអីវាមានរសជាតិក្រូចជូរអែមជូរអែមគឺឆ្ងាញ់មែនតើដូចទឹកក្រូចច្បាច់យើងអញ្ចឹងចាដោយគ្រាន់តែមួយថ្ងៃចំណាយពេល5 10ទៅកន្លះម៉ោងគឺយើងធ្វើការញ៉ាំថ្នាំ2គ្រាប់នេះជាមួយនឹងទឹកឆុងមួយថ្ងៃមកកញ្ចប់នឹងទទួលបានការស្រក់គីឡូលឿនខ្លាំងមែនតើចាសម្រាប់អ្នកដែលចិត្តចូលកម្មវិធីគឺរុះរាល់ឡើងណាចាហើយសម្រាប់ថ្នាំសក់គីឡូអឺម៉ែម៉ែ and Slim នេះសម្រាប់ទឹកឆុងដល់ពេលដែលញ៉ាំគឺវាជួយសម្រួលក្នុងការបន្តបងយើងហើយវាជួយឲ្យស្បែកយើងហ្នឹងរបៀបថាភ្លឺម៉ត់រលោងតែម្ដងណាចាអញ្ចឹងរបៀបប្រើប្រាស់វិញគឺយើងអាចញ៉ាំអឺម៉ែម៉ែម៉ាស៊ីនពណ៌លឿងមួយគ្រាប់ជាមួយនឹងពណ៌ខៀវមួយគ្រាប់ញ៉ាំមុនបាយ5 10ទៅកន្លះម៉ោងជាមួយនឹងទឹកឆុងមួយថ្ងៃមកកញ្ចប់ឆុងជាមួយនឹងទឹកត្រជាក់ហាមឆុងជាមួយនឹងទឹកក្តៅញ៉ាំតណើគ្នាបានដោយមិនចាំបាច់ញ៉ាំទឹកសុបជាមួយនឹងថ្នាំហើយចាំញ៉ាំទឹកនេះក្រោយណាចាអាចញ៉ាំទៅជាមួយនឹងគ្នាបានតែម្ដងចាអឺប៉ុន្តែបើសិនជាគាត់គិតថាអូយខ្ញុំអត់ចង់ញ៉ាំទឹកឆុងទេព្រោះអីខ្ញុំអត់ចេះញ៉ាំឬក៏គាត់អត់ច្រាប់ចង់សាក់តាមសក់គីឡូសិនអញ្ចឹងណាចាបានគឺគាត់អាចជ្រើសរើសជាមួយនឹងម៉ែម៉ែ and Slim 2កំប៉ុងនេះបានណាសម្រាប់ម៉ែម៉ែ and Slim 2កំប៉ុងនេះបើសិនជាគាត់ធ្វើការញ៉ាំតែ2កំប៉ុងវាអាចស្រកបានពីចន្លោះ5ទៅ8គីឡូចាអញ្ចឹងអឺមិនបាច់ហាត់ប្រាណមិនបាច់តមអាហារក៏អាចស្រកគីឡូបានច្រើនដែរថាគេហរណាបានអញ្ចឹងសម្រាប់ឈុតនេះគឺមានតម្លៃមួយឈុតហ្នឹងគឺមានតម្លៃត្រឹមតែ50ដុល្លារគឺជាតម្លៃពិសេសតតែម្ដងចាប៉ុន្តែបើសិនជាគាត់អត់យកទឹកឆុង3ប្រអប់ហ្នឹងទេ គាត់យកតែថ្នាំ2កំប៉ុងអញ្ចឹងគឺមានតម្លៃត្រឹមតែ35ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងសម្រាប់ឈុតមែវម៉ែ and slim គឺចប់ហើយអញ្ចឹងសូមចូលឈុតមួយទៀតសម្រាប់មិត្តមិត្តនារីយើងផ្ទាល់តែម្ដងគឺជួបបញ្ហានឹងច្រើនមែនតើចាអឺថ្នាំប្រភេទទី2ជាលក្ខណៈថ្នាំសក់គីឡូដែរប៉ុន្តែមិនមែនសក់មកតួខ្លួនទេណាដូចគាត់និយាយថាអូយនាងខ្ញុំមានរៀងទូចដូចថាប៉ិនញោមតែចោះថាប៉ិនញោមចាប៉ុន្តែគាត់មានដើរដៃជាមួយនឹងកាផ្លូវហើយនឹងជើងរៀងធំតើគាត់គួរធ្វើមិនព្រោះអីរៀងគាត់គឺគីឡូគាត់ស័ក្តិសមជាមួយនឹងរៀងគាត់ហើយឯងអញ្ចឹងគាត់គួរប្រើជាថ្នាំសក់គីឡូមែនមែនចាមិនភ័យទេអញ្ចឹងថ្ងៃនេះគឺមានថ្នាំសក់គីឡូមិនមែនថាសម្រក់គីឡូហ្មងទេគឺសម្រក់តែដៃហើយនឹងជើងឯណាចាហើយសម្រាប់អ្នកដែលមានក្បាលពោះក៏អាចញ៉ាំពួកអាហ្នឹងបានដែរសម្រក់ដៃជើងក្បាលពោះសម្រក់តែ3ហ្នឹងឯងគឺផ្ដោតទៅលើ3ហ្នឹងសំខាន់ជាងគេតែម្ដងចាអញ្ចឹងសម្រាប់អ្នកដែលមានដើមដៃធំកផ្លូវកភួនជើងឬក៏គាត់មានបញ្ហាក្បាលពោះគឺអាចញ៉ាំជាមួយនឹង 9 3 cap នេះបានចាប៉ុន្តែសម្រាប់អ្នកដែលគាត់ញ៉ាំអីទៅឬថាពិបាកក្នុងការញ៉ាំឬក៏ធ្វើទុកអីអត់មិនភ័យបារម្ភទេពួកអានេះក៏អត់ធ្វើទុកដែរចាហើយក៏អត់ធ្វើឲ្យស្រក់គីឡូយើងដែរណាពួកអីដូចថាអ្នកខ្លះត្រឹមតែ49គីឡូឬក៏43 42អីទេគឺគាត់មានជើងធំឬជាមួយនឹងដើមដៃធំចឹងគាត់អាចជ្រើសរើសជាមួយនឹង 9 3 cap នេះបានណាចា3ប្រទាំងហ្នឹងតម្លៃវាត្រឹមតែ25ដុល្លារប៉ុន្តែបើសិនជាគាត់ចង់ឃើញប្រសិទ្ធភាពលឿនគឺយើងអាចជ្រើសរើសជាមួយនឹងសាប៊ូហើយនឹងចែលបានប៉ុន្តែសម្រាប់ចែលថ្ងៃនេះនឹងខ្ញុំភ្លេចយកមកក៏បានថត5ជាមួយសាប៊ូវិញណាចាសូមតតេចំណអស់គ្នាផងចាអញ្ចឹងបើសិនជាគាត់មានចែលមកប្រអប់ទៀតជាមួយនឹងសាប៊ូវាឃើញប្រសិទ្ធភាពវាហត់តែលឿនអញ្ចឹងសាប៊ូហ្នឹងដោះនៅកន្លែងណាដែលមានដូចថាដែលយើងចង់សម្រក់ធ្វើការដោះវា2 3នាទីហើយចាំធ្វើការលាងចេញបន្ទាប់មកអាចលាងជាមួយនឹងសាប៊ូធម្មតាបានចាហើយសម្រាប់សាប៊ូនេះគឺដោះនៅកន្លែងមានដុំពកពកចានេះដុំពកពកអញ្ចឹងធ្វើការម៉ាស្សាវាដូចអាហ្នឹងដូចម៉ាស្សាដៃយើងឲ្យទូចឹងធ្វើការម៉ាស្សាវា2 3នាទីហើយចាំធ្វើការលាងចេញចាបន្ទាប់មកយើងអាចលាងសាប៊ូធម្មតាបានហើយបន្ទាប់មកគឺយើងយកជែលបន្តិចបានហើយលាបនៅកន្លែងណាដែលគាត់ចង់សម្រក់ដូចជាក្បាលពោះគាត់ធ្វើការសម្រក់អញ្ចឹងគាត់ធ្វើការលាបវាតែ2 3នាទីហើយទុកវាកន្លះម៉ោងមិនបាច់ចាក់មែនលាងចេញក៏បានដែរអញ្ចឹងមកឈុតហ្នឹងគឺមានទាំងជែលមានទាំងសាប៊ូមានទាំងថ្នាំញ៉ាំតម្លៃវាត្រឹមតែ35ដុល្លារចាហើយថ្ងៃនេះក៏សូមអរគុណអតិថិជនជាច្រើនដែលតែងតែគាំទ្រហាង LNY Skincare នេះខ្ញុំណាហើយសម្រាប់អ្នកដែលចង់កម្មង់តែងគឺអាចឆាតក៏បានឬក៏ comment លេខ4ខ្សែខាងក្រោមនេះក៏បានដែរនេះ4ខ្សែខាងក្រោមនេះគឺមាន Smart 12ហើយនិង97ចាអាច call មកលេខ4ខ្សែនឹងបានណាហ្នឹងហើយអញ្ចឹងអាចខលសួរបានឬក៏អាចមានចម្ងល់សាកសួរជាមួយនឹងព័ត៌មានអីក៏បានដែរចាសូមអរគុណអតិថិជនទាំងអស់គ្នាបាយបាយ។